bà cái tha chnam tới cô miền bảy hà đây rồi sầm ram và hỏi chnam ní cô nơi ta miền bảy hà rồi sầm ram đã chỉ chấm nói hai đấy ban chia năm dục một lượng lại và chưa bất chi chọn lượng này chấm nói mùi chấm nuôn cả mọi tại bom bom bị chia bờ rót mà sạc cái bản miền rụng sầm ram thế bạn đã mà clip bị clip ai bị chia bờ rót luôn mà đi đi máu vàng sạc cái đấy nè bà sạc cái đó còn có hiệp chọn là dương xong dây tích muốn dương dương chập nam cho xâm ram của dương phải đá đoàn chọc thông cảm thi mà xong một con đo cầm hơi tên thủ đế là con đo cầm hơi tên đi chi khem HA xa la ACE tức bộ sật pro vi đa rồi chân tạ xì black and white xa còn chia lại vị chia sắc cầm hôn sprint xa còn chia lại xe rộp trong này khang lưu rất nào với nhà ở con phần đa đa xâm ra nam Abram Dong khao tân đồm Abram Dong rì chăm đọc của khá bì bà tên Malaysia bè bì xa ra bì bì bà tên là mong thật ổng dân ai xa bà rơi chặt mốc mà xin phù chi ở rì chì kích mà xin bì bà tên Chà Phón nôm cho bà mốc đọc rộng phôn trái xâm bạc cung bà chương bà nhóm chạp bà rộng tích lưu rà tân an dây tổ bông mấy thà tệ tổ nông chìa bà rộng dương bà rộng chạp đệt chạy xì bà lây đó chắc tức nhóm tùm được khơi nha được thay bà rộng tục nâng bè riêng đá mình bà rộng đầy mùi dưới đốn hoài cùng mê ca đi cuốn vì xong nạp chìa bà đài đã là bông bà ôn mùi dưới đốn quạt tình ai sẽ thàn bà lý hát lô rà tân á đơn ấy ai sẽ thàn bà lý nâng ai sẽ thàn tì hiền ai sẽ thàn ai thống á ai khám ác bà tế cái đạ chìa bì xa ông lấy thà à mỹ hay là mùi tiết bà lý bà lý bà hai đấy bàn chìa hai thà chìa bà nhà hà chìa bà rùi bà rộng bà prua đòi xa tay tam bất ai sẽ thắng cư xâm lạp tay một trời đi chắc mà nói chân tất bông ông chưa bỏ mùi chân muốn đi tham nó quát ba nọ môi bì na tên bì na máu thế ta phải chát cứ nhẹ lụa nó quát dù mọc bì na thế còn mong nên tên bà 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 xa cả đấy bằng hành bằng tách màu ta ní cư chưa cùng hô rồi bỏ à nhà thơ rước coi dạng nè chia cầm hô rồi bò bong bong ở nhà thô đại quật kết thả và chia phô rốt mùi chùm nuôn tốt rồi khá anh như vậy bà ta mùi chùm nuôn thông phòng đá lúc mình miên cần lại lũ xong rung đôi kia đây anh thì mình miên hăng brand đôi kia thì anh lũ xuân mình miên nơi ở lùi đam mê chua tốt thay thay thì cứ luôn nơi mục vẽ của xuân khơi hả tạm phơi tạm nó dương thì dưới quý mục vẽ sẵn cứ miên mà nẹ lụa cho tràn con kra tia lụa đọc về con kra đã phong tia cô đại chẳng tư chẳng miên bong phô và chưa phô rất mùi chùm nút lụa bàn bẩn tố từ lỡ khá nhà thô tha bẩn đạt bẩn đau ở miên nẹ lụa rồi nhé rồi nháy nơi mục vẽ lụa bài bà nà thập tay bạn lụa bài bà nà thập tay bạn chìm miên xâm rạng trẻ nhưng cả đi cún chứ bà rồi thả bảo sân chìm bốc vang đã chia cái lại nhờ tí xa ca rạ bô chìa tiếng bà chìa bà rốt khám ai đang ở chôn bò tê phòng đáy là lực rốn bảo sân chìa nhà thô mân mân này mân đào miên cả lũ rồi nhờ rồi nháy thêm bốc vang co mân khá chìa rung nìa than nuôi mân tọa bình bọn ông túc mà sắp tay ở xâm rạm đẹp đó bà nhìn bì xâm rạm nô rật nà thường bà tam cao đấng á bì mân tây xả la đi trình phong quay người ta rồi dạp bà nông tục bây thay nắng xâm rạm miên đọc bà mạng chìm bà bây bọn tàu này nông bà bây bọn tàu ai mà chân mình đã tham miên cả bì vọt áp đẹp thòm lá bà xin chìa bà rọt tích xâm rạm tích chìa bà rọt chán xâm rạm chán này chân bà ai dương xâm thang tham chạm đi bông bông chìa bà rốt đã quạt một lên gồm sàn và đề định tiêu bà nông tốc nơi đề trị bông bánh cư miền cả tràn và miền cả tràn vấn tay ở vây đài nhóm màn lực lãng chung đó là bông bông chìa bà rốt cao bị lực mồn thá bà dương trong chui sừng cúng mình mạch từ dục lui từ chai chân khởi cro mình mạch thưa xa là cho tiên được thưa vọt sang nơi vừa rìa kì xin đi sang xa tắc không vọt đi nè mà chọn thưa vọt luôn còn tại luôn anh mình mong co nơi rương ra nam môi để phải khoa không dùng cốt ban tờ hỏi ca phi cả lịch nhầm chạm lời bị bọn buồn nhóm mình hiên lực lang cho ra chạy tương tình năng nhưng mà xùm ram đại bom ôn mùi chùm nút lô ổn dồn đằng tì quát ở đăng tham phê để quát bó cho hàn thì phải cứ tỏ lọc mà quát vĩnh bản tác quát cứ bẩn thuốc bạn cứ từ lưu ở nhà thô tiền sông tèm đó
ចឹងយើងអត់ទាន់ធ្វើការបានរិះគន់ទៅលើប្រជាពលរដ្ឋទេប៉ុន្តែនៅពេលដែលមានពិធីបន់មួយមួយយើងឃើញស្ដាយទាំងកន្លែងទាំងអស់មានកម្មវិធីមួយមួយមិនថាតែនៅប្រទេសកម្ពុជាទេនៅប្រទេសកូរ៉េដែលយើងជួកន្លែងគេនោះក៏មានការចោលសម្រាមពីវាពីកាដែរតើយើងគួរតែទុកជាបញ្ហាសម្រាមចោលលើអាជ្ញាធរទៀតឬក៏យ៉ាងណាបាទអរគុណលោករតនាសូមរំលឹកថានៅក្រោយថ្ងៃបុណ្យអុំទូកនោះបន្ទាប់ពីចប់ឃើញថាសម្រាមពីវាពីកាពេញតំបន់សំខាន់សំខាន់នៅរាជធានីភ្នំពេញយើងតែម្ដងជាពិសេសតាមបណ្ដោយមាត់ទន្លេនៅបុកវាំងហើយក៏ឃើញសកម្មភាពរបស់មន្ត្រីសាធារណការដឹកជូនគឺអាជ្ញាធរដែនដីពាក់ព័ន្ធឃើញមានក្រមកាយរិទ្ធមានក្រមយុវជនមានក្រមមន្ត្រីជាមួយរដ្ឋបាលរាជធានីភ្នំពេញក្រមកងរាជអាវុធហត្ថបាទរួមទាំងក្រុមហ៊ុនសិនត្រីបានធ្វើសកម្មភាពបោសសម្អាតសម្រាមតាមសួនច្បារនានាមានដូចជានៅមុខវត្តទុំមានឯក្រាចតំបន់បាញ់ទឹកកន្លែងមុខសួនព្រះបរមរាជវាំងកន្លែងសួនសំណិទ្ធិជោអញ្ចឹងគឺថាគួរយើងសូមសរសើរដល់អាជ្ញាធរដែលគាត់ជាសហការគ្នាក្រោយបងអំទូគឺថាគឺគាត់ខិតខំហើយនឹងដឹកនាំកម្លាំងបោសសម្អាតឲ្យយ៉ាងណាឲ្យសព្វនភាពរាជធានីយើងល្អប្រសើរឡើងវិញប៉ុន្តែយើងត្រឡប់មកថាទៅលើជាប្រវត្តិវិញទម្លាប់របស់បងប្អូនជាប្រវត្តិយើងវិញថាតើទង្វើបែបនេះជាការព្រួយបារម្ភមួយដែរឬទេបាទគេថាបើសិនជាមនុស្សដែលកំពុងគេងលក់គឺស្រួលណាស់ក្នុងការដាស់ប៉ុន្តែបើសិនជាមនុស្សម្នាក់គាត់ធ្វើជាគេងលក់វិញគឺលំបាកក្នុងការដាស់ជាទីបំផុតណាដាស់តរតែស្លាប់ខ្លួនក៏ដាស់គាត់មិនភ្ញាក់ដែរនេះគឺជាការបារម្ភរបស់កម្មវិធីយើងក៏ជាការបារម្ភរបស់បងប្អូនមួយចំនួនដែរដឹងថាច្បាស់ណាស់មានខាងសិនត្រីខាងអាជ្ញាធរតាមមូលដ្ឋាននិងអ្នកស្ម័គ្រចិត្តនឹងជួយសម្អាតអ្វីដែលជាកាកសំណល់របស់ប្រជាពលរដ្ឋមួយចំនួនគាត់បោះចោលបាទប៉ុន្តែមុននឹងការសម្អាតរបស់គាត់រូបភាពនៃសម្រាមទាំងនោះបានបាយសាយក្នុងប្រព័ន្ធ Facebook បានបាយសាយក្នុងប្រព័ន្ធអ៊ីនធឺណិតបាត់ទៅហើយទូទាំងពិភពលោកបាត់ហើយទូទាំងពិភពលោកបាត់ទៅហើយបាទឬក៏បងប្អូនមួយចំនួនតូចលោកចង់ឲ្យណាបាទមតិជាតិនិងមតិអន្តរជាតិលោកលើកឡើងថាទីណាឲ្យតែមានកម្មវិធីឬក៏ទីណាឲ្យតែមានខ្មែរទីនោះមានសម្រាប់ឬក៏យ៉ាងម៉េចបាទណាស់ប៉ុន្តែរដ្ឋនាឃើញថាកន្លងមកបងប្អូនជាប្រវត្តិឬជាមហាជនគាត់តែរិះគន់ថាអាញាធោតែងតែមិនគិតគូរមិនសូវយកចិត្តទុកដាក់លើបញ្ហាសម្រាប់ជាពិសេសគឺថ្ងៃបន់ធំធំបាទដូចកន្លងការឆ្នាំទៅណាការឆ្នាំទៅក្រោយពីបន់អំទុកដូចគ្នាគុំមានការរិះគន់ណាស់ថាអាញាធោមិនសូវយកចិត្តទុកដាក់ទើបមិនដែរដល់ឲ្យមានសម្រាប់ច្រើនពីវាពីការយ៉ាងដូចនេះប៉ុន្តែយើងក៏លើកមកឆ្នាំនេះឃើញថាគឺអាញាធរគាត់រៀបចំសពគ្រប់ល្អរបស់គាត់ហើយគាត់ក៏មានការផ្សព្វផ្សាយជូនបងប្អូនប្រជាពលរដ្ឋហើយជាពិសេសគឺនៅថ្ងៃបុណ្យអុំទូកឆ្នាំនេះគឺថាគាត់បានត្រៀមកម្លាំងបាទអាញាធរបានត្រៀមកម្លាំងបោះសម្អាតសម្រាប់គឺ 1,000 នាក់លោករតនាហើយបែងចែកជា2វេនមានវេនថ្ងៃនិងវេនយប់ដែរវេនថ្ងៃ500នាក់វេនយប់500នាក់ហើយអ្វីដែលជាពិសេសទៀតនោះគឺថាខាងអាញាធររដ្ឋបាលរាជធានីភ្នំពេញនឹងបានរៀបចំដាក់ធុងសម្រាមនឹងគូ 1,000 ធុងហើយកាឆេដាក់សម្រាប់ហ្នឹងគូ 1,000 កាឆេដែរតាមតំបន់នានាគេថាច្រើនបបោហើយអ្វីដែលយើងគាត់ស្គាល់ទីនោះគឺថាតាមតូបតាមតំបន់តូបលក់ហ្នឹងគូអាញាធរឲ្យអាជីវកម្មទាំងអស់ផ្សព្វផ្សាយឲ្យបងប្អូនជីវរដ្ឋយល់ដឹងអំពីសម្រាប់ដែរប៉ុន្តែលទ្ធផលឃើញថានៅតែដដែលចឹងហើយបានជាខ្ញុំបានលើកឡើងថាការពេលកំពុងតែបន់អំទូកឲ្យប៉ូលីសទាហានយាមសវត្ថិភាពឲ្យបាទដល់ពេលបនអំទូកចាប់ហើយឲ្យពួកគាត់រើសសម្រាមសាជាថ្មីសួរថាម៉េចក៏ឆ្នាំហ្នឹងអាញាធរលោកមិនសូវប្រួយបារម្ភទៅលើការការពារសុខសុវត្ថិភាពរបស់បងប្អូនប្រជាពលរដ្ឋទេបាទដូចជាមិនសូវប្រួយបារម្ភដោយសារតែឃើញថាបាទដូចជាមិនមានអ្វីជាភាពប្រមិនប្រក្តីផងប៉ុន្តែអាញាធរបែរជាគិតទៅលើរឿងសម្រាមហ្នឹងជារឿងចម្បងពីព្រោះថាទោះបីជាលោកអភិបាលក្រុងឬក៏ខាងស្ថាប័នពាក់ព័ន្ធលោកខំស្រែកបែកអាកាសយ៉ាងណាក៏ដោយលោកជឿជាក់លោកអាចរំពឹងទុកបានថា
បងប្អូននៅតែបោះសំរាមនៅក្នុងបនអំទូករយៈពេល3ខែជាក់ជាមិនខានមិនមែនថាលោកអភិបាលក្រុងឬក៏មន្ត្រីពាក់ព័ន្ធគាត់ចេះជប់ឬក៏ចេះមើលឃើញឯងប៉ុន្តែគាត់អាចមើលដឹងនៅបាទអតចរិតរបស់បងប្អូនឬក៏ទម្លាប់របស់បងប្អូនមួយចំនួនបាទណាសុកចិត្តត្រៀមបាទកម្លាំង1000នាក់បាទយប់500ថ្ងៃ500ធុងសំរាម1000កាឆេសំរាម1000ទៀតកាឆេសំរាម1000អញ្ចឹងហើយនៅតែមិនអាចទប់បាននៅការចោលសំរាមរបស់បងប្អូនវិជាពរដ្ឋបាទហេតុអីមិនអាចទប់បានពីព្រោះការចូលរួមអបអរពិធីបុណ្យរយៈពេល3ថ្ងៃនោះគឺរាប់ម៉ឺនអ្នកបាទណារាប់ម៉ឺនអ្នកចុះសួរថាបងប្អូនដែលបានចោលសំរាមនោះខ្ញុំចង់ដឹងពីអារម្មណ៍របស់គាត់ទេថាឥឡូវនេះគាត់មានលេសអីចង់និយាយមកកាន់ធានអត់យើងជាຕົកមួយយុទ្ធធរបើសិនជាអញ្ញាធរលោកមាននៅចន្លោះប្រហោងណាមួយក្នុងពិធីបុណ្យអុំទូកនេះខ្ញុំពិតជាអត់ចង់ទេណាប៉ុន្តែខ្ញុំក៏លែងឃើញថានៅពេលដែលបនចប់តាមមួយយប់ឯងអញ្ញាធរគ្រប់មូលដ្ឋាននិងអ្នកស្ម័គ្រចិត្តជាពិសេសនឹងខាងប្រទេសកូរ៉េដូចខ្ញុំឃើញដែរមានគេថាបងប្អូនខាងកូរ៉េបានទៅចូលរួមដែរយើងគួរតែខ្មាស់ដល់ថ្នាក់ក្នុងប្រទេសគេឬក៏ប្រជាពលរដ្ឋគេគេអាចសម្លឹងឃើញថាណែជាតិសាសន៍មួយនេះអាចទៅលោកស្រុនអាចប្រជាជនមួយចំនួននៅលោកមិនទាន់ដឹងយល់ដឹងនៅតែបោះចោលសម្រាមគេនឹងមិនរើសយើងបានបោះចោលមែនបាទណាបោះចោលមែនអញ្ចឹងតើយើងជាពលរដ្ឋម្នាក់យើងជាណាស្រលធនធានមនៈក្នុងសង្គមតើយើងពេញចិត្តឲ្យប្រទេសរបស់យើងពោពេញទៅដោយសម្រាប់ក្នុងពិធីបុណ្យណាមួយពិតណាស់លោករតនារឿងនេះយើងធ្លាប់ខ្មាស់គេមួយដងហើយនៅប្រទេសកូរ៉េខ្ញុំនៅប្រទេសកូរ៉េបាទដែលមានអ្នករៀបចំមកកម្មវិធីច្រើនកម្មវិធីជប់លៀងធំហ្នឹងណាកម្មវិធីជប់លៀងធំនៅពេលដែលយើងធ្វើកម្មវិធីហើយបែរជាសម្រាមជាច្រើនរីបាយដែលគេឃើញហើយគេភ្ញាក់ផ្អើលគេថាជុំមិនក៏បាត់ពលកបាត់កូរ៉េពលកខ្មែរយើងនៅក្នុងប្រទេសកូរ៉េរៀបចំចឹងហើយបាយជាមានសម្រាប់គេដឹងហើយថាមានអ្នករើសសម្រាប់ហើយប៉ុន្តែគេឆ្ងល់ថាមិនក៏ចូលចិត្តបោះពីវាពីការទូបីប្រទេសនេះចឹងថាអេប្រទេសខ្លួនឯងបោះប្រទេសគេបោះប៉ុណ្ណឹងហើយហើយចុះបើប្រទេសខ្លួនឯងបោះប៉ុណ្ណាទៅលោកស្រុនណាព្រឹកលោករតនាអរគុណដល់ជាស្វាយរៀងបានបងថាធុងសម្រាប់ចាពេកក៏រោគមិនឃើញទេបងបាទអរគុណហើយបើហើយជានេះគឺជាពាក្យនៃរបស់គាត់ការលើកឡើងរបស់គាត់ទៅជាធុងសម្រាប់ចាពេកបងប្អូនជាប្រវត្តិយើងមួយចំនួនគាត់រោគមិនឃើញអញ្ចឹងចំណាយដែរបើនិយាយអំពីបងប្អូនគ្រប់រូបវិញណាបាទគាត់ខមមិនក្នុង Facebook មួយម៉ាត់ណាក៏ស្រឡាញ់ខ្មែរមួយម៉ាត់ណាក៏ស្រឡាញ់ប្រទេសរបស់យើងដែរប៉ុន្តែបើងាកពីទម្លាប់របស់គាត់វិញគាត់អត់ចោលតតែសោះហេតុអីបានគាត់អត់ចោលកាលពីប្រមាណឆ្នាំមុនការបោះសំរាមនៅមានកម្រិតបាទបោះមានតិចតួចនឹងអត់ស្ូវមានធុងណាស្រុនបោះមានកន្លែងខ្លះទៅបោះកន្លែងខ្លះអត់ទៅមានឆក់ល្វែងតាមកន្លែងទៅប៉ុន្តែដល់ឆ្នាំដែលគាត់កាន់តែយល់ដឹងខ្លាំងមានសង្គម Facebook ការចោលសម្រាមរបស់គាត់កាន់តែពីវាពីកាតើទៅចង់វិញណាយើងគួរឲ្យជំងឺមួយនេះដិតក្នុងអារម្មណ៍ដិតក្នុងបេះដូងដិតក្នុងខួរក្បាលរបស់គាត់ដល់ពេលណាទៀតបាទបើនិយាយពីសម្រាមលើកទីលោករតនាតាមឲ្យដឹងថាថ្ងៃទី1សម្រាមរឿងច្រើនល្មមបាទដល់ពេលថ្ងៃទី2សម្រាមច្រើនជាងថ្ងៃទី1ចំណែកថ្ងៃទី3គឺគេហៅថាជាថ្ងៃប្រាច់ប្រត់គឺសម្រាមគេហៅថាសម្រាមច្រើនជាងថ្ងៃទី1ច្រើនថ្ងៃជាងថ្ងៃទី2តែម្ដងប៉ុន្តែក៏យើងមិនអាចគិតថាជាទម្លាប់របស់អក្រក់របស់គាត់ទាំងស្រុងទេប៉ុន្តែវាអាចគេហៅថាកំណែនរបស់ប្រជាពលរដ្ឋចូលរួមព្រោះអីបើតាមការដឹងថ្ងៃទី1បងប្អូនប្រជាពលរដ្ឋចូលរួមប្រមាណប្រហែល600,000នាក់ដល់ថ្ងៃទី2មានដល់100,000នាក់ចំណែកថ្ងៃទី3គឺបងប្អូនប្រជាពលរដ្ឋយើងឡើងដល់150,000នាក់ណោះចង់ប្រមាណក៏ប្រមាណទៅលោកស្រុនប៉ុន្តែបើសិនបើគាត់គិតថាប្រទេសនេះជាប្រទេសរបស់គាត់ទោះបីជាមិនមានធុងសម្រាមគ្រប់គ្រាន់ក៏ដោយប្រហែលជាគាត់មិនអាចបោះចោលពីវាពីការបាក់ទេបាទស្រុនបាទគាត់
រឿងនេះគឺជារឿងសំខាន់តែម្ដងដែលបងប្អូនប្រជាប្រដ្ឋគួរតែយល់ដឹងហើយតើឆ្នាំណាខែណាទៅទើបបងប្អូនប្រជាពលរដ្ឋមួយចំនួនរបស់ខ្ញុំនោះគាត់យល់ដឹងថាប្រទេសនេះគឺជាប្រទេសរបស់គាត់គ្រាន់តែប្រព័ន្ធផ្សព្វផ្សាយមកដល់ឥឡូវនេះរាប់ឆ្នាំហើយប៉ុន្តែអ្វីនៅតែដដែលបាទហើយទម្លាប់មួយចំនួនគាត់ហាក់ដូចមិនចោលបាទគាត់អត់ព្រមទទួលស្គាល់តែខ្លួនគាត់ជាអ្នកបោះសម្រាមទេណាគាត់ទៅលោកឡើងពីអាញាធរបាទមិនមានធុងសម្រាមគ្រប់គ្រាន់សម្រាប់គាត់មានអីដាក់ធុងសម្រាមគ្រាន់តែ3 4កន្លែងដាក់ធុងសម្រាមរាប់ពាន់ធុងសម្រាមមានកឆេងមិនអីទៀតប៉ុន្តែគាត់នៅតែបោះចោលតើតែបានបាទទឹកផ្កាលោករតនាឃើញថាអរគុណដល់ប្រិមិត្តដែលគាត់ចូលខមមិនហើយលោកគីហេងក៏គាត់អូគីហៀងក៏គាត់លើកឡើងដែរថាមនុស្សខ្លះអត់ច្រឡំទីទៅដល់ណាបង្ហាញចរិតធូរថ្លៃដល់ហ្នឹងឥឡូវខ្ញុំសុំលើកតិចលោករតនាឃើញថានៅថ្ងៃពិធីបន់អំទូកនេះបើតាមខ្ញុំមើលឃើញអាញាធរដែលគាត់គិតគូរទៅលើបញ្ហាសម្រាប់ឃើញគ្រប់តូបនីមួយៗឃើញថាគ្រូអាជីវកម្មគឺថាគាត់បានផ្សព្វផ្សាយដល់បងប្អូនជាប្រវត្តិបាទពេលដែលទិញទឹកសតពេលវិច្ឆ័យហើយសុមិតាយកថងសម្រាប់ឬក៏សម្បកដបដាក់ចូលថងសម្រាប់ណាបងប្អូនសម្រាប់អស់ធំមាននេះខាងស្ដាំតូបក៏មានខាងឆ្វេងតូបក៏មានបាទអញ្ចឹងឃើញថាគាត់បញ្យលណែនាំរៀងរាល់ថ្ងៃតែម្ដងប៉ុន្តែយើងមិនដឹងថាតើមូលហេតុអ្វីមួយបានជាបងប្អូនជាប្រវត្តិយើងមួយចំនួនហ្នឹងគាត់មិនយកចិត្តទុកដាក់មិនមិនខ្វល់អំពីបញ្ហាសម្រាប់គាត់នៅតែចោលសម្រាប់ពាវិបការលើសាធារណៈអញ្ចឹងសម្រាប់ដែលជាឃើញថានៅច្រើនសួនច្បារបាភ្នំក៏មានច្រើននៅមុខព្រះបរមរាជវាំងក៏មានច្រើនមុខនាគាក៏មានច្រើនមុខកោះពេជ្រក៏មានច្រើនហើយការចោលសម្រាប់នេះមានការចូលរួមពីអ្នកដែលគាត់ទៅទស្សនាផងបាទនិងពីអ្នកលក់ផងបាទចូលរួមជាមួយគ្នាបានច្រើនអត្រាហ្នឹងយើងចាំតែអញ្ជើញលោកស្រុនបាទចូលចិត្តបងប្អូនមួយចំនួនតូចគាត់ចូលចិត្តមើលបំណាំគ្នាណាអូតែឃើញគេបោះបោះដែរបាទនេះមួយនេះបាទចំណុចនេះមួយដែលយើងគួរតែកែបាទគួរតែកែគេរត់ហើយរឿងសំរាមប្រទេសមួយចំនួនគេរត់ហើយគេដល់ថ្នាក់ដល់យុសម្បូលអ្នករត់ប្រណាំងអូណាបាទប៉ុន្តែយើងនៅតែដើរថយក្រោយរឿងសំរាមឥឡូវឲ្យនិយាយយ៉ាងម៉េចណាបាទដល់ពេលថាយើងនិយាយខ្លាំងទៅហើយមានគេដៀលគំនិតដៀលអតិចរិតចាប់ដើមមានចិត្តខឹងគេប៉ុន្តែខ្លួនឯងអប្រមកែទេគេថារឿងដែលសំខាន់បំផុតមនុស្សម្នាក់បើដឹងថាខ្លួនខុសហើយបាទរកលេសណាមួយដើម្បីត្រូវវិញគឺជារឿងដែលគ្រោះថ្នាក់បំផុតហ្នឹងបាទអញ្ចឹងហ៎បាទប្រហែលជាចេះបងប្អូនជាប្រវត្តិយើងគឺថាបើតាមដឹងថាចិត្តខ្ញុំដូចលោករតនាឯងថាភិជ្ជានបើថាបងប្អូនជាប្រវត្តិនៅក្រុងគាត់អាចយល់ដឹងច្រើនណាស់តែភិជ្ជានគឺជាប្រវត្តិមកតាមសព្វស្រ័យចំការអញ្ចឹងគាត់មិនសូវយល់ដឹងប៉ុន្តែអ្វីដែលឃើញថាអាញាធរខិតខំនោះគឺថាធ្វើការប្រកាសផ្សព្វផ្សាយជូនគាត់ប៉ុន្តែគាត់នៅតែមិនធ្វើតាមមិនដឹងថាគាត់ចេះគាត់ស្ដាប់គាត់ឬក៏អ្នកប្រកាសហ្នឹងនិយាយភាសាអីទេប៉ុន្តែខ្ញុំជឿថាគាត់ច្បាស់និយាយភាសាខ្មែរក្នុងការដឹកអប់រំណែនាំជាប្រវត្តិខ្មែរយើងប៉ុន្តែយើងនៅតែឆ្ងល់ថាទម្លាប់គាត់ហើយអ្វីបានជាគាត់នៅតែមិនខ្វល់មិនយកចិត្តទុកដាក់នេះជាបញ្ហាសំខាន់មួយលោករតនាគាត់ថាអញ្ចឹងបើឆ្នាំក្រោយចេះវិញមិនដែរសូមឲ្យទួទោះធ្វើការផ្សព្វផ្សាយមុនមួយខែហ្មងបាទផ្សព្វផ្សាយទូទាំងប្រទេសហ្មងសូមឲ្យបងប្អូនវិជាប្រវត្តិខ្មែរយើងទាំងអស់ដែលត្រៀមខ្លួនមកលេងរីករាយប្រពៃមេតាគុំចោលសម្រាប់ផ្ដេសផ្ដាស់ដាក់ធុងសម្រាប់យារួមទៅអប់រំគាត់មុនមួយខែពីរខែហ្មងយ៉ាងហ្នឹងស្រុនយើងគ្រាន់តែការអប់រំគាត់ហ្នឹងគឺរាប់ឆ្នាំហើយអញ្ចឹងយើងលើកនៅព័ត៌មាននេះមិនមែនមកប្រដៅអ្នកដែលបោះសម្រាប់ចោលពីវាពីការទេបាទមិនមែនប្រដៅទេបងប្អូនដែលបោះសម្រាប់ចោលបាទទោះបីថាយើងមិនប្រដៅយល់ថាគឺយើងលើកឡើងជាដោយសារវាជាបញ្ហាជាការព្រួយបារម្ភហើយមួយជាមុខមាត់ទេសជាតិយើងជាក្មេងទៅប្រដៅចាស់ទុំឬយើងជាក្មេងទៅប្រដៅដើមច្បងអត់ទេប៉ុន្តែគ្រាន់តែចង់ឲ្យយល់ថាប្រទេសហ្នឹងគឺជាប្រទេសរបស់យើងតើយើងប្រមាណដងទៀតបាទហើយជាពិសេសបើសិនជាទៅប្រទេសរបស់គេវិញខ្ញុំជឿជាក់ថាបងអត់ហ៊ានបោះទេមិនហ៊ានទេឃើញប្រទេសគេស្អាតអត់ហ៊ានបោះហ៎ចុះការនៅកូរ៉េហ្នឹងតបពីមានការរិះគន់ពីមានប្រព័ន្ធផ្សព្វផ្សាយពីកូរ៉េភ្លឹបឃើញថាជាប្រវត្តិខ្មែរយើងនៅកូរ៉េច្រើនគឺយល់ដឹងខ្លាំងហ្មងលែងគេហ៊ានលែងហ៊ានហ្មងមែនពេលខ្លះហ่ะបាទអាចថាគាត់យល់ដឹងតាំងពីយូរហើយបាទមែនគាត់មិនយល់ដឹងទេប៉ុន្តែដល់ពេលដែលមានជាតិផ្សះផ្សេងគេឌីលយើងនេះ
ឈឺចាប់ចេះឈឺចាប់អញ្ចឹងតែតើតើតែអ្នកសាព័ត៌មានប្រទេសគេយកមកចុះផ្សាយអញ្ចឹងទៅប្រជាពលរដ្ឋគាត់អូឈឺខ្ញុំឈឺធ្ងន់គេថាឲ្យចិត្តសាសយើងបាទហើយជាពិសេសថ្ងៃបុណ្យអំទូកលោករដ្ឋាជាគេហៅថាព្រះរាជពិធីបុណ្យអំទូកជាថ្ងៃសំខាន់ហៅថាថ្ងៃពិធីបុណ្យដ៏ធំបំផុតដែលជាគេហៅថាជាថ្ងៃរបស់ព្រះហក្សត្រផងដែរបាទតែយ៉ាងណាក៏ដោយគ្រាន់តែជាដំណឹងជូនដល់បងប្អូនរដ្ឋយើងអត់ចង់ឃើញទេនៅមានគ្រីស្មាស់របស់គ្រីស្មាស់ក៏មាននៅកម្មវិធីធំក្នុងរាជធានីភ្នំពេញដែរគាត់អត់ចង់ឃើញដែរដាច់ឆ្នាំ countdown ក៏ជាកម្មវិធីធំដែរនៅរាជធានីភ្នំពេញអញ្ចឹងយើងអត់ចង់ឃើញទេ